Ok, chẳng dừng thưa ca, bà lật sna năng thêm đoàn tới bà. Ok, hãy bọn bà ôn chọn bà lật dưa sna, bà lật hàng krom, bà xin chị bọn bà ôn chọn bà lật dưa skin bia, bà lật hàng lừa. Chẳng về thời ca tại mà pay ca thì bà lấy nhóm cục mà pay ấy, chẳng nhóm thưa ca bà lật dưa tại mà đoàn bà. Ok, dừng bà lật dưa. Bà sna bà bà chơi bà star, chạy mà hỏi, tên tên tên. Hello សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel AK 2K Star ជាថ្មីទៀតហើយអូខេថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូជាមួយនឹង event ថ្មីបាទ event មួយនេះគឺជា event ដែលយើងត្រូវការធ្វើដើម្បីយក item ល្អល្អនៅក្នុងនេះបាទអញ្ចឹងរយៈពេលនៃការធ្វើ event ហ្នឹងគឺវាមានរយៈពេលរហូតដល់ទៅ40ថ្ងៃអូខេថ្ងៃដែលចាប់ផ្ដើមធ្វើ event ហ្នឹងគឺយើងចាប់ផ្ដើមពីថ្ងៃទី18ខែ1បាទឆ្នាំ2023បាទរហូតដល់ថ្ងៃទី28ខែ2ឆ្នាំ2023បាទអញ្ចឹង event ហ្នឹងគឺគេឲ្យយើងធ្វើចាប់ពីថ្ងៃ update ហ្នឹងតទៅរហូតអញ្ចឹង event ហ្នឹងគឺយើងត្រូវធ្វើម៉េចដើម្បីបាន event ទាំងអស់ហ្នឹងបាទអញ្ចឹងទី1គឺយើងអត់មានអីត្រូវការអីវែងឆ្ងាយទេបាទអញ្ចឹងយើងគ្រាន់តែចូលទៅកាន់ game របស់យើងបាទទៅក្នុង hero របស់យើងទៅបាទយើងចូលមកកាន់ game របស់យើងបាទទី1គឺយើងត្រូវការ quest បាទ quest ហ្នឹងគឺយើង quest យកបន្ទុកបាទបន្ទុក100របស់យើងនឹងមកបាទធ្វើយើងធ្វើម៉េចយើង quest បន្ទុកអា100នេះបាទយើង quest ដល់100ចុងក្រោយមកបាទទើបយើងទទួលបាន point វាបាទ point ចំនួន3បាទអញ្ចឹងសម្រាប់បងប្អូនដែល quest បាន100មក140ទើបយើងបាន point 3បាទសិនជាបងប្អូន quest បានត្រឹមពង100នេះទេបងប្អូនទទួលបានតែ2 point ទេបាទអញ្ចឹងសម្រាប់ hero ខ្ញុំមួយថ្ងៃខ្ញុំអាច quest បានដល់ទៅ140បាទ140គឺយើងទទួលបាន3 point បាទអញ្ចឹងនៅរបស់នៅក្នុងហ្នឹងគឺវាឲ្យយើងមានស្អីខ្លះបាទនៅក្នុងហ្នឹងបាទអញ្ចឹងនៅពេលដែលបងប្អូន quest បាន140 point ឬក៏100 point ហើយបងប្អូន complete login hero ចូលមកក្នុង browser ហ្នឹងហើយបងប្អូនចុចកន្លែងនេះដើម្បីឲ្យ load point ហ្នឹងចូលក្នុងហ្នឹងបាទសិនជាបងប្អូន quest ក្នុង game ហើយអត់ load point អត់ចុច login នៅក្នុងហ្នឹងទេបងប្អូនអត់ទទួល point វាទេអញ្ចឹង item ដែលនៅក្នុងនេះគឺវាមាន item ល្អជាច្រើនបាទបាទអញ្ចឹងខ្ញុំប្រាប់ខ្លះៗបាទរបស់ដែលនៅក្នុងអាំងប៉ាវហ្នឹងបាទអញ្ចឹងក្នុងហ្នឹងគឺភ័ញទី10នេះប្រហែលដូចជាកាតផលិតឬក៏ជារបស់ផលិតបាទនៅភ័ញទី20នេះគឺយើងទទួលបានអឹមភ័ញពណ៌ក្រហមហ្នឹងចំនួន1000ហើយគេហ្វ្រីស្រោមដៃហ្នឹង forever ចំនួន1បាទហើយកន្លែង30នេះគឺយើងទទួលបានអឹមភ័ញខៀវចំនួន1000ហើយនឹងពាក់ក្បាលបាទ item ក្បាលនោះ forever 1បាទហើយ50នេះគឺយើងទទួលបាន horn ហោ scroll ចំនួន2គ្រាប់ហើយ card gold ចំនួន2000 gold card បាទអញ្ចឹងអានេះគឺល្អហើយនឹងទទួលបាន battle forever 1ទៀតបាទហើយមកដល់60នេះគឺយើងទទួលបានបាទកដោ permanent បាទកដោ permanent ចំនួន4មកមិនដឹងថានៅក្នុងហ្នឹងមានអីខ្លះទេអាហ្នឹងតលតែ quest ដល់ហ្នឹងមិនដឹងបាទមកដល់ point 70នេះគឺយើងទទួលបានbio បាទ bio ហើយនឹងខាងក្រោមគឺមាន EX 8.5 star បាទរយៈពេល30ថ្ងៃហើយមានប៊ុំប្រាសាទប៊ុំតកបាទប៊ុំប្រាសាទហើយនឹងប៊ុំតកបាទហើយឥឡូវយើងមកដល់ point ទី80នេះបាទpoint ទី80ហ្នឹងគឺយើងទទួលបានប្រភេទកភ្លើង god កភ្លើងដែលយើងអាច up បាន skill បានអីណាបាទនៅក្នុងហ្នឹងគឺមានប្រភេទកភ្លើងហ្នឹងតែម្ដងអូខេបន្ទាប់មកគឺខ្ញុំទៅបង្ហាញបងប្អូនបន្តិចជាមួយនឹងបាទជាមួយនឹងការផលិតរបស់ខ្ញុំមួយដែលខ្ញុំទើបនឹងធ្វើការ quest បាទ quest គ្រប់ចំនួនបាទដោយសារតែខ្ញុំអាសា quest បាទអាសា quest ហើយខ្ញុំ quest យកកាតហ្នឹងដើម្បីយកមកផលិតយកស្នា 8.5 style បងប្អូនមើលម្ដងបាទបាទហើយកាតហ្នឹងគឺយើងផលិតយកស្នា 8.5 style បាទ permanent បាទអញ្ចឹងខ្ញុំនឹងធ្វើការផលិតស្នា 8.5 style ហ្នឹងឲ្យបងប្អូនទាំងអស់គ្នាទស្សនាតែម្ដងអូខេអញ្ចឹងយើងធ្វើការផលិតស្នាហ្នឹងតែម្ដងទៅបាទអូខេហើយបងប្អូនចង់ផលិតយកស្នាផលិតខាងក្រោមបាទសិនជាបងប្អូនចង់ផលិតយក skin វាផលិតខាងលើអញ្ចឹងវាត្រូវការតែ20កាតទេបាទឥឡូវខ្ញុំគប់20ហើយអញ្ចឹងខ្ញុំធ្វើការផលិតយកតែម្ដងបាទអូខេយើងផលិតយកបាទស្នា 8.5 star ចេញមកហើយតែនតែនតែនភ្លឹបបាទអូខេកប់សេរីតែម្ដងបាទស្នា 8.5 star បាទ
โอเคแล้วยมធ្វើការទាញស្នានឹងចូលមកខាងក្នុង hero របស់ខ្ញុំសិនមកអូខេអញ្ចឹងបងប្អូនប្រកាសជាមកសួរខ្ញុំទៀតថាតើធ្វើម៉េចដើម្បី request បានអាកាតនឹងបាទអាកាតនឹងបាទបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនពីរបៀប request យកអាកាតផលិតយកស្នានឹងតែម្ដងបាទអូខេឥឡូវនេះគឺខ្ញុំកាន់វាបន្តិចបាទស្នានឹងគឺកាន់ style យ៉ាងឯងបាទស្នានឹងគឺវាមាន skin មក skin របស់វានេះចាំយើងចុចមើលបាទ skin នឹងប្រភេទផលិត skin នឹងគឺមិនដឹងអា skin មួយណាទេដែលគេ free ឲ្យនោះបាទតែដឹងតែផលិតយក skin ហ្នឹងអូខេស្នានឹងគឺស្នា 8.5 star សម្រាប់បងប្អូនដែលចូលចិត្តលេងស្នាលេង snap អីត្រូវឯងនេះស្នានឹងបាទបាញ់គឺ aim តែម្ដងបាទកប់សេរីអូខេអញ្ចឹងខ្ញុំមកប្រាប់បងប្អូនពីរបៀប quest យកបាទស្នានឹងតើធ្វើម៉េចដើម្បី request យកស្នានឹងបានបាទបន្ទាប់មកយើងចូលមកកន្លែង request ទី3របស់យើងមកបាទអញ្ចឹង request យកកាតហ្នឹងគឺយើងត្រូវការលេងបាទ request នេះបាទនេះគេឲ្យយើងលេង quest អវៈប៊ុំប៊ុំមច្ឆាអាប៊ុំមានត្រីមច្ឆានោះបាទយើងលេងឈ្នះបាន2ដងទៅបាទហើយមួយទៀតនេះគឺយើងលេងវគ្គមេថ្មីបាទមេថ្មីនេះគឺយើងលេង AC ក៏បានដែរបាទគឺវគ្គនេះតែម្ដងបាទយើងលេងឲ្យឈ្នះទៅគឺទទួលបានដូចគ្នាហើយមួយទៀតគឺគេឲ្យយើងលេងវគ្គប៊ុំហ៎លេងវគ្គប៊ុំបាទយើងចូលមកហ្នឹងមកហើយយើងបើករូមប៊ុំហ្នឹងទៅបាទនេះប៊ុំហ្នឹងយើង quest វាទៅបាទអញ្ចឹងខ្ញុំ quest បាន20គ្រាប់មិញនេះគឺខ្ញុំ quest ចាប់តាំងពីថ្ងៃ update មកអញ្ចឹង request ហ្នឹងបងប្អូនអាចនៅ quest បានអញ្ចឹងបងប្អូនអាចធ្វើការ request ពីថ្ងៃនេះតទៅបងប្អូនអាចផលិតបានស្នាហ្នឹងឯងអូខេឥឡូវវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទសម្រាប់ចែករំលែកដល់បងប្អូនអស់គ្នាបាទជាមួយនឹង event ថ្មីហើយនឹងការផលិតយកស្នាបាទពីកាតរបស់ខ្ញុំដែលខ្ញុំធ្វើការ request បានអញ្ចឹងបងប្អូនអាចធ្វើតាមវីដេអូរបស់ខ្ញុំបងប្អូននឹងទទួលបានitem ជាច្រើនបាទតាក់ទងពី server ចិនអូខេអញ្ចឹងវីដេអូនេះមកដល់ទីបញ្ចប់អូខេយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតអូខេបាយបាយ